មើលមនុស្សចាប់តែនោះគឺធ្វើមុខដាក់ទៀតខាងនេះអត់ចាំងថ្ងៃថោះនោះចាំងមិនច្បាស់លៀបនោះអូនតើហអត់ចូលកាមេរ៉ាអត់ស្រីសានឹងដាក់ thumbnail ទៅមកចូលមកយើងបាត់គាត់ទៅចូលមកដាក់គាត់ដាក់តាំងទៅក្នុងគេមកជប់ផឹកវាទៅអីគាត់ហើយចុងមិននិយាយនឹងប្រពន្ធមិនជួយកោតសាទៀតទៅក៏ថប់ក៏មានដើរផរកពបនោះបាយចិត្តយ៉ាងណាទៅអីណាអាយ៉ៃទៀតគាត់ធ្វើផ្កាគាត់តែគាត់ខ្លាចមិនចាប់ទេមិនចាលោតូលោតូគេជីកមកពេលថ្ងៃឡើងក្លុករហូតចូលសុកដេកដេកបើនេះសុកដេកបើអូយបាត់ជួយខ្ញុំធាក់ធាក់ហើយឲ្យវាទៅឲ្យវាលេងខ្លះអំអត់ទេដេកយ៉ាកុំផ្អើលវាកុំផ្អើលវាកុំផ្អើលវាមកញុំឡើយមកមែនតែឡើយអូជិះមួតអូបាទគេមិនចង់បានតែបាញ់កុំបាញ់គេមកធូតចឹងមិនបាញ់ចាំនោះទៅលឺចាំតែបាញ់តែមិនមិនដេញបាញ់មានសុខហើយដេញបាញ់ជើងខោដែរមកហើយវត្តរត់ទាំងអស់ញ៉េញ៉េអេសុខលេងលេងប្រពន្ធបងអត់អត់អត់នេះហងឥឡូវលេងអីហើយឥឡូវលៀបអឺលេងមួយខ្សក់អាលៀបចាប់ខ្សក់អាកាត់កញ្ចក់ដៃអ
tên không? Hình một cột mềm. Mắm rồi. Cũng đi anh kia. Đi học, đừng tỉnh nôn á. Manh.